bà xôm group chụp số đã bấm hôn tạc ni chỉ ti group lập án bà xôm xóa cung mà căn video này mũ chi intermediate accounting bà mê riêng thì bấy lấy chương chỗ đó cho mình thông thì pram bà này dường bị allowance for receivable bà dường phải tha ca cắt côn một nội tục rồi có dường ca bắt đầu ca song say tới đó côn một nội mình là dường cầm nọt hai cú ở song say hơi ok chân nơi p là dương song sái dương mình toàn ảnh lục cồn một nội tí chân dương cắt tụng đông đánh lại ok chân dương bị thả allowance for receivable ok ta allowance bằng phone màu tạm đan nên xoay vô được này cho một phiên bản để thà there may be some debt in the account where there is some cause of concern for concern but they are not yet defined definitely irrecoverable អញ្ចឹងគេថាមានករណីខ្លះបំណុលនៅក្នុងកណនីយើងមានបញ្ហាបាទមានបញ្ហាខ្លះដែលពាក់ព័ន្ធប៉ុន្តែពួកគេមិនទាន់អាចកំណត់បានថាពួកគេនឹងមិនសងនៅឡើយទេបាទមិនទាន់កំណត់បានថាពួកគេនឹងពិតជាមិនសងទេប៉ុន្តែវាមានរឿងខ្លះហើយអញ្ចឹងណាបាទ it is prudent to recognize the possible expense if not collecting the debt in the income statement, but the receivable must remain in account in case the customer does it fake pay up. Okay. អញ្ចឹងគេថាដើម្បីការពារ it is prudent បាទ prudent នេះគឺបង្ការឬការពារដើម្បីការពារយើងត្រូវទទួលស្គាល់ការសង្ស័យនោះថាជាចំណាយដោយសារតែយើងអាចនឹងមិនអាចប្រមូលបានយើងនឹងអាចមិនអាចប្រមូលបានព្រោះយើងឃើញមានបញ្ហាខ្លះហើយបាទអញ្ចឹងយើងត្រូវទទួលស្គាល់វិជាចំណាយនៅក្នុងរបាយការណ៍ចំណេញខាតអូខេប៉ុន្តែគណនីគោលបំណុលរបស់យើងរក្សាទុកនៅក្នុងសភៅធំដដែលអត់ទាន់លុបចោលទេយើងកត់វាជា expense ប៉ុន្តែអត់ទាន់លុប account លុបគណនីនេះចេញនៅឡើយទេពីព្រោះក្នុងករណីដែលគាត់មកសងវិញគឺវាមាន account receivable ដើម្បីកាត់កងគ្នាបាទណាអញ្ចឹងក្នុងករណីនេះបញ្ជាក់បងប្អូនឡើងវិញថាពេលដែលយើងសង្ស័យយើងអត់លុប account receivable ចោលទេតែបើករណីខាងលើដែលយើងលុបគោលបំណុលចោលគឺយើងលុបវាចេញពីសភៅធំតែម្ដងដោយកត់វានៅខាង credit ដើម្បីបន្ថយចំនួននោះបាទរីឯ allowance អត់ទេយើងអត់ទាន់ធ្វើរឿងហ្នឹងទេបងប្អូនណាបាទអញ្ចឹងបងប្អូននឹងឆ្ងល់ថាតើកត់ដំបូងធ្វើយ៉ាងម៉េចអញ្ចឹងចាំតិចទៀតចាំយើងសិក្សាស្វែងយល់របស់គ្នាទៅទៀតបាទ earn allowance is set up which is a credit balance បាទអញ្ចឹងគេថាaccount ឬក៏គណនី allowance ត្រូវបានគេបង្កើតឡើងហើយវាមានសមតុល្យនៅខាង credit អាហ្នឹងជំនួសឲ្យ trade receivable បងប្អូនណាកាលពីយើងលុបយើងកត់ថា trade receivable បើយើងលុបណាប៉ុន្តែឥឡូវយើងអត់លុប receivable នៅដែរអញ្ចឹង account ដែលជំនួសឲ្យ trade receivable ខាង credit គឺឈ្មោះថា allowance for receivable okay this is net of again trade receivable ណាគេបញ្ជាក់ណា in the statement of financial position to give the net figure for receivable that are probably recoverable okay អញ្ចឹងគេថាចំនួននេះដើម្បីយើងគណនាចំនួននៅសល់បាទជាមួយនឹង trade receivable ដាក់ credit balance ហ្នឹងណាឧបមាថាគោលបំណុលយើង 1000 យើងសង្ស័យ 200 អញ្ចឹងយើង 1000 trade receivable ទុកដដែលប៉ុន្តែយើងដាក់ credit ឈ្មោះថា allowance ដក 200 នៅក្រោមហ្នឹងដក 200 តែមិនទាន់លុបទេ trade receivable 1000 ដដែលអត់លុបទេប៉ុន្តែដាក់ថែម account ថ្មីមួយនៅ credit ថា allowance ឃើញទេអញ្ចឹងបើយើងកាត់កអាពីរហ្នឹងវានៅសល់ 800 ទេប៉ុន្តែយើងអត់ទាន់កាត់ទេយើងទុកជាតួលេខទាំងពីរហ្នឹងនៅក្នុងរបាយការណ៍យើងសិនអូខេបាទបន្តលើនេះសំខាន់បងប្អូនThere are two types of allowance that may appear in the organization accounts បាទអញ្ចឹងគេថាវាមាន2ប្រភេទបាទគេមាន2ប្រភេទអានេះមួយទៀតនេះអានេះតាមពិតនេះមួយបាទវាមាន2ប្រភេទនៃការសង្ស័យដែលអាចកើតឡើងនៅក្នុងគណនីរបស់ក្រុមហ៊ុនយើងបាទអញ្ចឹងមានអីខ្លះទី1បងប្អូនទី1ណា There will be some specific debt where the customer is known to be in financial difficulty
is disputing their invoice or refusing to pay for some other reason bad service for example okay អញ្ចឹងគេថាវាអាចមានបំណុលជាក់លាក់ខ្លះដែលអតិថិជននោះយើងស្គាល់ណាអញ្ចឹងបំណុលការសង្ស័យទីមួយគឺសង្ស័យបែបជាក់លាក់គេហៅថា specific allowance បាទការសង្ស័យជាក់លាក់អញ្ចឹងការសង្ស័យជាក់លាក់ហ្នឹងគឺយ៉ាងម៉េចគឺយើងសង្ស័យដោយយើងដឹងអតិថិជនច្បាស់អតិថិជនមួយណាដែលយើងសង្ស័យអញ្ចឹងចំនួនដែលគាត់ជំពាក់ហ្នឹងជាចំនួនច្បាស់លាស់មួយគេហៅថា specific បាទចឹងចំនួននេះយើងសង្ស័យដកជា allowance ចោលយើងមិនចោលដកទុកមកដប់បាទអាហ្នឹងគេហៅថា specific allowance បាទអញ្ចឹងដែលយើងដឹងថាពួកគាត់នឹងមានផលលំបាកខាងហិរញ្ញវត្ថុណាឬក៏មានចំនួនជាមួយនឹងវិក័យប័ត្ររបស់យើងមានន័យថាគាត់មិនព្រមទៅនឹងវិក័យប័ត្រដែលយើងចេញជួនកាលយើងចេញខុសពីអ្វីដែលបានជជែកគ្នាអញ្ចឹងទៅឧទាហរណ៍ណាបាទឬក៏ប្រកែកថាមិនសងដោយហេតុផលផ្សេងសេវាកម្មយើងមិនទាន់ពេលមិនបានល្អទៅតាមកិច្ចសន្យាជាដើមឡើងបាទអូខេand therefore the amount owed may not be recoverable ណាអញ្ចឹងគេថាដូច្នេះហើយចំនួនដែលគាត់ជំពាក់យើងណាអាចនឹងមិនសងណាអាចទេមិនទាន់មិនសងអាចណា The allowance for such debt is known as specific allowance ឃើញទេបងប្អូនអញ្ចឹងការសង្ស័យបែបនេះគឺត្រូវបានគេហៅថា specific allowance ការសង្ស័យជាក់លាក់ការកាត់ទុកជាក់លាក់អូខេនេះទី1ណានេះទី1ចូលដល់ទី2ផ្សេងខុសពីនឹងបន្តិចបងប្អូននេះក្រោយThe past experience and history of business will indicate that not all of its trade receivable will be recoverable in full ឃើញទេនេះទី2ណាគេថាយោងតាមបទពិសោធន៍កន្លងមកនិងប្រវត្តិនៃក្រុមហ៊ុនរបស់យើងគឺបង្ហាញថាមិនមែនសុទ្ធតែគ្រប់គោលបំណុលទាំងអស់អាចនឹងសងយើងពេញនោះទេឃើញទេអញ្ចឹងក្នុងនិយាយឲ្យស្រួលស្ដាប់កុំឲ្យប្រែតាមហ្នឹងយើងនិយាយស្រួលស្ដាប់ថាគោលបំណុលដែលជាពាក់យើងហ្នឹងគឺមានខ្លះមិនសងជាបទពិសោធន៍មានខ្លះក្នុងហ្នឹងតែយើងអត់ស្គាល់អ្នកណាគេទេគ្រាន់តែយើងដឹងថាក្នុងចំណោមទាំងអស់ហ្នឹងគឺមានខ្លះមិនសងអូខេ It may not be possible to identify the amount that will not be paid but an estimate may be made that a certain percentage of customer are likely not to pay បងប្អូនឃើញទេអញ្ចឹងគេថាវាមិនមានចំនួនកំណត់ជាក់លាក់ណាមួយអាចត្រូវបានយើងដឹងថាគេនឹងមិនសងទេយើងអត់ដឹងដែរថាចំនួនជាក់លាក់ណាមួយប៉ុន្តែយើងអាចធ្វើការប៉ាន់ប្រមាណណាយើងធ្វើការប៉ាន់ប្រមាណចំនួននោះទៅជាភាគរយណាទៅតាមអតិថិជនដែលអាចនឹងមិនសងយើងអញ្ចឹងយើងឃើញថាយើងឧទាហរណ៍ថាអតិថិជនយើងទាំងអស់ហ្នឹងយើងគិតថាគាត់នឹងមិនសងយើងក្នុងចំណោមទាំងអស់ហ្នឹងនឹងមិនសងយើង 2% ឬក៏ 3% ឬក៏ 1% អាស្រ័យទៅតាមបទពិសោធន៍ដែលយើងយកមកគណនាកន្លងមកណាយើងយកបទពិសោធន៍មួយទៅបទពិសោធន៍មួយមកធ្វើការគណនាធ្វើការវិភាគហៅហើយមកយើងចេញបានទៅជាការ estimate មួយជាក់លាក់ណាអូខេអញ្ចឹងការដែលយើងឃើញថាមានជាបទពិសោធន៍គេមិនសងអញ្ចឹងអាហ្នឹងមិនមែនជា general allowance សំទោសមិនមែនជា specific allowance ទេមិនមែនជាការសង្ស័យជាក់លាក់ទេអូខេអញ្ចឹងអាហ្នឹងគេហៅថាអីណា In additional allowance it will be made for this item often known as general allowance បងប្អូនណាអញ្ចឹងបន្ថែមទៅលើការកាត់ទុកហ្នឹងត្រូវបានគេធ្វើឡើងសម្រាប់បទពិសោធន៍នោះហ្នឹងគេដកទុកបន្ថែមទៀតspecific មួយហើយឥឡូវគេដកបន្ថែមទៀតដកបន្ថែមហ្នឹងជាទូទៅគេហៅថា general allowance បងប្អូនណាអញ្ចឹងវាមាន2មាន specific allowance ហើយនិង general allowance បាទនេះគឺ specific allowance នេះគឺ general allowance បាទអញ្ចឹងដើម្បីយើងគណនារក allowance វាត្រូវមាន2ណាបូកបញ្ចូលគ្នាយក specific allowance បូកនឹង general allowance ហើយ general allowance ហ្នឹងត្រូវមានការគណនាដោយផ្អែកទៅលើភាគរយនៃសមត្ថកម្មដែលគេឲ្យឬក៏ក្រុមហ៊ុនរបស់យើងបានកំណត់យោងទៅតាមបទពិសោធន៍ផ្សេងៗបាទ
អូខេអញ្ចឹងពាក់ព័ន្ធជាមួយនឹង Allowance ខ្ញុំសូមណែនាំប៉ុណ្ណឹងសិនហើយចាំចូលដល់ចំណុចបន្ត6ធំយើងនឹងជជែកគ្នាថាចុះការងារគណនេយ្យគេធ្វើម៉េចគណនាមិនធ្វើម៉េចកត់នៅក្នុងរបាយការណ៍ហិរញ្ញវត្ថុបានអញ្ចឹងសូមបងប្អូនរងចាំទស្សនានៅវីដេអូបន្តនិយាយអំពីការងារគណនេយ្យសម្រាប់ការកាត់គុណបំណុលទុកអញ្ចឹងវីដេអូមួយនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះសិនសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាបាទសូមជម្រាបលាប៉ុណ្ណេះបាទ